សូមគោរពនឹងជម្រាបសួរអតិថិជនតូចតាទាំងអស់គ្នាបាទទីតាំងដែលខ្ញុំកំពុងតែចូលនេះគឺនៅបូរីខាងពេញហួតបាទបូរីពេញហួតទីតាំងបឹងស្នោណាបាទបាទហើយនៅចំពីមុខនៅផ្លូវចូលទៅកាន់សាលសន្តិសិទ្ធ PH Grand Hall យើងក៏មាននៅការដាក់តាំងនៅបង្ហាញរថយន្តស៊េរីថ្មីចុងក្រោយបាទរបស់ Toyota បាទកម្ពុជាបាទបងអតិថិជនដែលចាប់អារម្មណ៍មកមើលរថយន្តក៏ដូចជាសាកសួរអំពីព័ត៌មានដោះដូររថយន្តពីខាងនាយកដ្ឋាន Toyota Plus បាទហើយយើងក៏មានក្រុមនៅការងារចាំពិនិត្យមើលរថយន្តបងប្អូនផងដែរបាទក្នុងការដោះដូររថយន្តនេះផងដែរអតិថិជនក៏មានឱកាសទទួលបាននៅកប៉ុន discount បាទកប៉ុន discount 1000ដុល្លារភ្លាមៗសម្រាប់ការដោះដូររថយន្តអញ្ចឹងក្រៅពី promotion ទៅលើការដោះដូររថយន្តដែលលោកអ្នកទទួលបានកប៉ុន1000ដុល្លារហើយអតិថិជនក៏ទទួលបាននៅសន្លឹកឆ្នោតដែលនឹងធ្វើការចាប់រង្វាន់នៅរថយន្តមួយគ្រឿងប្រចាំខែផងដែរបាទសម្រាប់អតិថិជនដែលចាប់អារម្មណ៍មកមើលនៅការតាំងបង្ហាញរថយន្តក៏ដូចជាយករថយន្តចាស់របស់បងប្អូននេះមកធ្វើការដោះដូរស៊េរីកុំភ្លេចណាបងប្អូននៅខាងបូរីពេញហួតបឹងស្នោគឺយើងនឹងមានការតាំងបង្ហាញនៅរថយន្តរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃទី4រហូតដល់ថ្ងៃទី7បាទបាទសូមអរគុណអតិថិជនហើយជួបគ្នាឆាប់ៗនៅទីតាំងបង្ហាញរថយន្តផ្ទាល់។